ថ្ងៃនេះគឺជាថ្ងៃ anniversary 4ឆ្នាំរបស់ពួកខ្ញុំតើពួកខ្ញុំនឹងមាន activity មិនខ្លះក៏ដូចជាចំណាយពេលក្នុងការធ្វើអីខ្លះចាំតាមដានមើលទាំងអស់គ្នាថ្ងៃនេះខ្ញុំក៏មានបេសកកម្មមួយដែរចាំមើលទាំងអស់គ្នាថាខ្ញុំទៅណាគឺពួកខ្ញុំបានធ្វើដំណើរពីផ្សាររេប៉ូមកដល់ Aeon មានជ័យបងប្អូនដោយសារបេសកកម្មពួកខ្ញុំថ្ងៃហ្នឹងគឺមកចាប់តុក្កតានៅជាន់ទី1ហាង Awesome មុនដើរចូលទៅដល់ក្នុង mall សូមធ្វើការ outfit check ជាមួយនឹងសង្សារមួយសិនចឹងណាទម្រាំបានដើរចូលហ្នឹងគឺ10នាទីកន្លែងតែថតរូបបងប្អូន ឥឡូវបានដើរមកចូលក្នុង mall ឯងខ្ញុំនាំកូនឈូបទៅរកអីញ៉ាំសិនមានជាការដើរធ្វើដូច mall ហ្នឹងផ្ទះខ្លួនឯង ឈៀងទៅមិនឈៀងសោះឥឡូវឈៀងចាអៀនណា តើចិត្តស្គាល់ខ្លួនច្បាស់ ឆនសវណ្ណមក យើងបានមកដល់ហើយចានោះគឺต้มយ៉ាំនេះគឺសុកគ្រប់សោបងប្អូន ต้ม ណា ยำไป បងប្អូនណាដែរញ៉ាំដូចជាសុកគ្រប់សោខ្ញុំឲ្យ10 10ឆ្ងាញ់ជាងគីមជីយកតកតែឲ្យអូនម៉ែនេះនឹងចាប់មែន ចង់បានបាន ចង់បាន10 ទៅទិញអូឡ িম্প ិកលឿន អត់ទេចង់ចាប់ទូចទូចបិទលើខែ ហ្នឹងអូឡ িম্প ិកគេមានសាយពីនេះដល់ប៉ុណ្ណេះ បន្ទាប់ពីញ៉ាំមីហើយគឺពួកខ្ញុំបានចង់មកដល់ជាន់ទី1បានមកដល់ហាងឈ្មោះ Awesome បងប្អូនថ្ងៃនេះខ្ញុំមកលើកទី1ឯង recommendation ពីមិត្តភក្តិខ្ញុំចូលមកដល់គឺខ្ញុំខ្វាកមកបងប្អូនដោយសារខ្ញុំចូលចិត្តណាស់អារបស់ខ្ជីខ្ជូតនឹងខ្ញុំដើរមកដល់កន្លែងខ្ញុំប្រាថ្នាហើយតុក្កតាគេមួយមួយគឺខ្ជូតហើយស្អាតមែនតែនអញ្ចឹងគឺថាអត់ចាំយូរទេដូរប៉ុង7ដុល្លារធ្វើការលេងតែម្ដងខ្ញុំនឹងឲ្យប្រមាណចាប់មុនដោយសារគាត់និយាយជឿជាក់ថាគាត់នឹងចាប់បានតុក្កតានឹងឲ្យខ្ញុំអូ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  កន្លែងនេះគឺថាគេចាប់លើកទី2ឯងបងប្អូនអត់ give up ទេ ស៊ីខ្ញុំ3ដងហើយ លើកទី1រយៈពេល4ឆ្នាំដែលពួកខ្ញុំចាប់បានតុក្កតាលើកដំបូងមកបងប្អូន មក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 ហើយ ទី3បងប្អូនទី3តុក្កតាទី3 ដាក់ខ្លាយកមកដល់ អើយអានេះតាគៀបវាមានអាវាទូចជាងមកទេ អត់សេ ណាត់សេណាត់សេ អើយដូចចាប់ខ្យល់អត់បានទេចាប់ចុះកញ្ចក់នោះអត់បានទេមកចាប់កណ្ដាលមើលចាគាត់ចាប់តុក្កតាហ្នឹងគឺថាដើរមើលឆ្វេងមើលស្ដាំ និយាយពីថាខ្ញុំអ្នកមើលនេះគឺមានការឈឺចាប់តែម្ដងដោយសារទូខ្លះហ្នឹងវាមានការប្របាក់ចាប់បន្តិចវាចាប់បានហើយដល់ពេលវាយល់ឡើងគឺវាអង្គើអង្គើធ្លាក់តុក្កតាយើងបាត់ប្រូម៉ៅនេះវិញគឺថាងាកស្ដាំងាកឆ្វេងចាចង់ចាប់ប៉ុន្តែនៅតែចាប់អត់បានប្រូម៉ៅអត់និស័យបងប្អូនឥឡូវដូរខ្ញុំមកចាប់ មកមកមកហើយមកហើយមកហើយមក នេះណា និយាយពីថាតុក្កតាហ្នឹងពិបាកចាប់ខ្លាំងមែនតើហ្មងអាពណ៌លឿងពណ៌ខ្មុំហ្នឹងឯងពួកខ្ញុំចាប់ឡើង5 6ដងចាប់អត់បានទេមានជាការខឺតមែនតើហ្មងអាឡើងមកហើយធ្លាក់ចុះទឹកបាត់ទៀតលើក្រោយពេលដែលខ្ញុំត្រៀមលក្ខណៈហើយគឺខ្ញុំនឹងទៅចាប់មីតុក្កតាហ្នឹងម្ដងទៀតឯងបងប្អូន មកមក តែមិនដល់ទៀតសកម្មភាពមិនសមរម្យបងប្អូនកុំរៀនតែអញ លក្ខណៈថាចាប់ឡើងអស់ពងហ្មងឥឡូវគឺថាដូរ target មកចាប់ជាមួយនឹងតុក្កតាផ្សេងវិញដល់ពេលចាប់តុក្កតាផ្សេងចាប់បានចាប់បានហ្មងដល់ពេលអាតុក្កតាដែលយើងចង់បានហ្នឹងគឺថាចាប់អត់ដែរបានទេបាទអាពណ៌ខៀវនេះក៏អញ្ចឹងដែរចាប់ម្ដងបានហ្មងអាហ្នឹងគឺខ្ញុំយកផ្ញើយោយោកូនស្រីខ្ញុំបងប្អូនកូនកីគីខ្ញុំហ៎គាត់ចូលចិត្តអាហូបត្រីចឹងណាឥឡូវកូនជ្រូកខ្ញុំមកធ្វើការចាប់ជាមួយនឹងតុក្កតាខូអាឡានេះគេថាគេចូលចិត្តខ្ញុំថាគេចូលចិត្តសត្វនឹងតាំងកាលដល់ហើយចាប់អត់បានទេមើលមុខគេឡើងមើហ្មងប៉ុន្តែមើមិនក៏ដោយគឺគេអត់ចេះ give up ទេគឺគេមកចាប់លើកទី2ម្ដងទៀតអញ្ចឹងបានគេថាព្យាយាមគង់បានសម្រាប់ចាប់លើកទី2គេបានសម្រាប់របស់គេមែនណាហើយនិយាយពីថាសប្បាយចិត្តពេលដែលបានចាប់ជាមួយនឹងតុក្កតាដែលគាត់ចូលចិត្តឥឡូវហ្នឹងគឺពួកខ្ញុំបាន4តុក្កតាហើយហើយក៏ដូចជាការចាប់ជាមួយនឹងតុក្កតាផ្សេងផ្សេងៗទៀតប៉ុន្តែចាប់ក៏អត់បានដែរបងប្អូនគឺវាធ្លាក់មករហូត បន្ទាប់ពីលងខ្លួនចាប់ច្រើនពេកអស់លុយច្រើនពេកឥឡូវវិចមកវិចទៅផ្ទះហើយសរុបមកដូរប៉ង2ដងអស់14ដុល្លារបូកជាមួយនឹងថង800រៀលបានតុក្កតាមកវិញ5បងប្អូនសង្សារខ្ញុំមានជាការប្រោតដោយសារចាប់ពីមុនឲ្យខ្ញុំចាប់មិនដែលបានទេមកដល់លើកនេះគឺចាប់បាន5ហើយសុទ្ធតែតុក្កតាខ្ជុកខ្ជូតអញ្ចឹងខ្ញុំអត់ស្ដាយលុយទេបងប្អូនខ្ញុំស្រឡាញ់តុក្កតាទាំងអស់ហ្នឹងសូមមកធ្វើការបត់បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាមើលតុក្កតា5ដែលខ្ញុំចាប់បានខ្ជុកខ្ជូតណាស់បងប្អូនតបមកបានដើរមកមើលអាវនៅរូធីនគាត់ខ្ញុំចេញមកឃើញម៉ាឡកាំងនេះមានជាការភ្ញាក់ផ្អើលហ្មងបងប្អូននិយាយទៅគឺថាប្លែកគ្រប់វិនាទីតែម្ដងបើមិនប្លែកមិនមែនជាប្រម៉ៅមិនមែនជាសង្សាររបស់ខ្ញុំទេប៉ុន្តែយ៉ាងណាក្តីអ្វីអ្វីដែលគាត់ធ្វើហ្នឹងគឺចង់ឲ្យខ្ញុំសប្បាយចិត្តសូម្បីតែការដែលមកចាប់តុក្កតាគាត់ក៏ជាដៃគូដែលល្អរបស់ខ្ញុំឆ្លៀតឱកាសនេះដែរក៏ចង់អរគុណទៅដល់មនុស្សល្អរបស់អូនដែលបានផ្ដល់ក្តីស្រឡាញ់ក៏ដូចជាការការពាររយៈពេល4ឆ្នាំ។